ទីមកដែរអ្នករបាំជុំពលយើងទេវតាស្អាតស្អាតណាស់ហើយសិទ្ធិជាប្របីនៃផ្នែកយើងណាស់ដែលដូនតាបានបន្សល់ទុកមកដូចជាជាកូនចៅជំនាន់ក្រោយគួរអភិរក្សថែរក្សាឲ្យបានគង់វង្សហើយចឹងសូមរីករាយទស្សនាជាមួយនឹងរបាំថ្វាយផ្កាឬក៏របាំជុំពលនេះសំឡេងអបអរសាទរមួយទៀតណាThank you.
Bye.